សូមជម្រាបសួរលោកគ្រូហើយនិងអ្នកទាំងអស់គ្នាខ្ញុំបានឈ្មោះ Thieu Suppo ខ្ញុំបានសូមធ្វើការបកស្រាយនៅមេរៀនទី3សម្រាប់សប្តាហ៍ទី3ដែលសម្រាប់មេរៀនទី3នេះគឺយើងមានចំណងជើងថាការវិតម្លៃផ្នែកចំណេះដឹងនិងដំណើរការបញ្ញាអញ្ចឹងពាក់ព័ន្ធជាមួយនឹងមេរៀនទី3នេះដែរគឺយើងមានវត្ថុបំណងចំនួន4ធំសម្រាប់មេរៀនទី3នេះគឺសម្រាប់វត្ថុបំណងនៃមេរៀនទី3នេះគឺទី1ប្រាប់ពីប្រភេទតេស្តផ្សេងៗបានត្រឹមត្រូវគឺបានន័យថានៅពេលដែលពាក់ព័ន្ធជាមួយនឹងការបង្រៀនគឺយើងត្រូវមានការតេស្តប្រភេទផ្សេងជាមួយនឹងប្រភេទសិស្សរបស់យើងតើសិស្សយើងគួរតែប្រើប្រភេទតេស្តមួយណាអញ្ចឹងប្រភេទតេស្តនីមួយៗនេះគឺយើងអាចនឹងមានច្រើនប្រភេទហើយចំណុចវត្ថុបំណងនៃការសិក្សានោះគឺចំណុចទី1គឺយើងអាចប្រាប់អំពីប្រភេទតេស្តផ្សេងៗបានត្រឹមត្រូវហើយចំពោះចំណុចទី2គឺអនុវត្តការសួរសំណួរដើម្បីឆ្លើយតបការតាមកម្រិតរបស់ Bloom taxonomy ផ្នែកចំណេះដឹងអញ្ចឹងពាក់ព័ន្ធជាមួយនឹង Bloom យើងនឹងត្រូវសិក្សាដែរចំពោះវត្ថុបំណងនៃការសិក្សារបស់យើងហ្នឹងហើយយើងនឹងឆ្លើយតបជាមួយនឹងសំណួរក៏ដូចជាការអនុវត្តនៅក្នុង Bloom នីមួយៗចំពោះកម្រិតនៃ Bloom នីមួយៗហើយចំពោះវត្ថុបំណងទី3គឺជ្រើសរើសការធ្វើតេស្តដែលសមស្របជាមួយនឹង Bloom ក្នុងការបង្កើតតេស្តរបស់ខ្លួនអញ្ចឹងពាក់ព័ន្ធជាមួយនឹងចំណុចទី3ហ្នឹងគឺបានន័យថាក្នុងចំណុច Bloom នីមួយៗហ្នឹងគឺយើងអាចធ្វើការជ្រើសរើសនៅចំណុចណាមួយដែលវាសមស្របទៅមួយនឹងស្ថានភាពក៏ដូចជាបរិបទនៃការបង្រៀនក៏ដូចជាសិស្សរបស់យើងហើយនឹងវត្ថុបំណងក្នុងការសិក្សាមេរៀនទី3នេះគឺផ្នែកចុងក្រោយនេះគឺផ្នែកទី4គឺកំណត់លក្ខណៈវិនិច្ឆ័យក្នុងការជ្រើសរើសលទ្ធផលសិក្សារំពឹងទុកមួយពេលសិក្សាអញ្ចឹងបានន័យថាចំណុចទី4នេះគឺយើងអាចកំណត់នៅលក្ខណៈវិនិច្ឆ័យជ្រើសរើសលទ្ធផលហ្នឹងគឺសំដៅទៅលើយើងអាចមើលឃើញថាតើពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់គោលការណ៍ក៏ដូចជារបៀបនៃការតេស្តរបស់យើងហ្នឹងគឺយើងអាចនឹងប្រើមួយណាទទួលបានលទ្ធផលខ្ពស់នៅពេលដែលយើងបានតេស្តរួចរាល់យើងនឹងអាចជ្រើសរើសនៅចំណុចទាំងអស់ហ្នឹងក៏ដូចជាយើងមើលឃើញថាចំណុចណាមួយអាចមកធ្វើជាការចាំបាច់ក្នុងការប្រើឬក៏ការបង្រៀនទៅលើសិស្សរបស់យើងបានអញ្ចឹងពាក់ព័ន្ធជាមួយនឹងមេរៀនហ្នឹងគឺយើងនឹងឈានទៅដល់សេចក្តីផ្ដើមការវិតម្លៃដែលអាចទុកចិត្តបានចាប់ផ្ដើមជាមួយនឹងការពណ៌នាច្បាស់នៅសម្បទាសិក្សារំពឹងទុករបស់សិស្សសម្បទាដែលចង់បាននេះគឺជាលទ្ធផលពីការសិក្សារបស់សិស្សប្រយោគច្បាស់នៃលទ្ធផលរំពឹងទុកអញ្ចឹងបានថាពាក់ព័ន្ធនឹងចំណុចទី1គឺការសិក្សារបស់សិស្សហ្នឹងគឺចង់សំដៅថានៅពេលដែលការវិតម្លៃរបស់យើងហ្នឹងគឺយើងរំពឹងយើងមើលឃើញទៅលើការសិក្សារបស់សិស្សតើសិស្សហ្នឹងគាត់អាចចាប់ផ្ដើមក៏ដូចជាអាចយល់អាចដំណើរការអាចធ្វើអាចអនុវត្តបានហ្នឹងគឺជាការសិក្សារបស់សិស្សហ្នឹងហើយគឺយើងអាចវិតម្លៃបានទៅលើពាក់ព័ន្ធជាមួយនឹងលទ្ធផលរបស់ពួកគាត់ដែលគាត់អាចអនុវត្តបាននៅពេលដែលយើងប្រើវិធីសាស្ត្រក្នុងការបង្រៀនក៏ដូចជារើសវិធីសាស្ត្រណាមួយក្នុងការបង្រៀនពួកគាត់ហើយចំណុចទី2គឺប្រយោគច្បាស់នៃលទ្ធផលរំពឹងទុកគឺគោលបំណងវត្ថុបំណងស្តង់ដារឬអ្វីដែលសិស្សគួរដឹងនិងអាចធ្វើបានចេញពីចំណេះដឹងបានន័យថាពាក់ព័ន្ធជាមួយនឹងគោលបំណងវត្ថុបំណងស្តង់ដារហ្នឹងសំដៅទៅលើថាតើយើងអាចមើលឃើញសិស្សថាគាត់អាចរីកចម្រើនក៏ដូចជាអាចអនុវត្តនឹងទទួលលទ្ធផលផ្លែផ្កាណាមួយយើងប្រើវិធីសាស្ត្រណាមួយឬក៏ប្រយោគណាមួយឬខ្លឹមសារណាមួយដែលទៅបរៀនពួកគាត់អញ្ចឹងពាក់ព័ន្ធជាមួយនឹងចំណុចបន្តទៀតគឺពាក់ព័ន្ធនឹងពាក្យគន្លឹះដែលយើងប្រើប្រាស់ពាក្យគន្លឹះនោះគឺគោលដៅនៃការអប់រំសម្ដែងពីគោលដៅនៃការអប់រំនោះយើងនិយាយអំពីវត្ថុបំណងគោលបំណងហើយនិងគោលដៅអញ្ចឹងចំណុចទាំង3នេះគឺយើងស្ដាប់ទៅមកផ្លេចវាស្តៀងគ្នាវាហាក់ដូចជាស្តៀងគ្នាហាក់ដូចជាដូចគ្នាក៏ប៉ុន្តែបើយើងឲ្យសិក្សាស៊ីជម្រៅទៀតបានន័យថាពាក់ព័ន្ធជាមួយនឹងវត្ថុបំណងពាក់ព័ន្ធជាមួយនឹងគោលដៅពាក់ព័ន្ធជាមួយនឹងគោលបំណងគឺវាផ្សេងគ្នាតែប៉ុន្តែវាក្នុងអត្ថន័យថាមួយទេដែលក្នុងមេរៀនទី3នេះយើងមាន sphere មួយដែល sphere ហ្នឹងគឺយើងបែងចែកចេញជា3ផ្នែកហ្នឹងគឺយើងមើលឃើញថាគោលដៅគឺបើយើងចែកចេញជា3ផ្នែក
cái cô đáo cứ này hàng cào bằng rồng bung hàng cào bằng cô đáo và toa máu này tí pí đã nơi này cả đá nó cứ giờ bị cô bằng nò đập về snow đại dương vậy tham vi chỉ chậm nói tôi bằng pot này square cứ chi vật thổ bằng nò chắc là trong xong phải chậm nó tiết đẹp con thì mới đang bị bay nó cứ miên bị vật thổ bằng non cô bằng non hay là cô đáo nó cứ dừng bay chạy vì tranh chỉ bay này nó cứ cô bằng nọ cô đáo nó cứ nơi khoảng cào kì nó không sụn càng cào kế hay vật to mắc cô bằng nọ hay bán vật thổ bằng nó cứ chi sầm nó snow sầm nó snow đẹp cô đáo này ca ập rồi mà dừng cứ chi vật thổ bằng non chẳng dân tiếng châu từ biệt lật nói to một tiết chập pon cho môi nâng lật pol sắc xa cứ lẽ cả nặng bên trái trâu ban pra chơi nước chỉ nói tìm mùi chơi rước xong phải ốp tết chỉ nói tìm pì bùng riêng rước krom không sai mới riêng khi chỉ nói tìm bầy bị bót đầm na ca bùng riêng nâng riêng chỉ nói tìm buồn chẳng ban đây tha vẽ pon chỉ môi nâng lẹ cả não bên trái trâu ban pra nó cứ bên bên buôn chụp nói thôm đại dương bên trái lẹ cả não pra bao dương nó không ca bằng riêng bao dương nó cứ tìm mối dương chưa rước xong phải ốp tê ban đây tha thì họ dương riêng mê riêng na môi thì họ ta cần đặt chia thôi đặt chia dương bằng riêng mê riêng vẽ pon chỉ môi nâng tùng nguồn chẳng bao giờ gì vẽ pon chỉ môi nâng ca chưa rước xong phải nó cứ dương sẵn não từ nơi ca bờ sân về riêng về pi tổng muốn cứ dương thở tại miền chuyển chinh được còn miền vật thổ sen thì cao bình chính miền đôi chìa ai vậy tham miền đông được còn clear được còn miền play được còn miền sòng phải ấy tiếp sầm rạp ở đạn thằng chắc là nước cứ chia ca chơi được sòng phải ốp tê sầm rạp ở ca bằng riêng đồng mọi gì chẳng nói tí pí cứ bằng riêng rứ kêu không sai mê riêng chẳng mà nói tha như bây giờ dương riêng sắc dương thở miên sẽ cái đây bằng riêng ở đây dương ai vậy tha cứ chỉ sập hậu cái tay ca bằng riêng bao dương nè đại sập cái tay ca bằng riêng dương bao dương bao mưa nên thưa chỉ riêng đó tháng ấy dương chụp ba hỏi tha vì miền pram chùm hiến bạn cứ pram chùm hiến cứ cả na dương bằng riêng được ta chùm hiến tiền pram lúc cứ ai vậy bạn tha vì chỉ stong đa mua sản phẩm ca bằng riêng bao dương cứประกอบนักเสิร์ฟในตัวบ้านลัตพอลวีประสาวจึงได้ยืงอดเมียสิบเฮาเปรย์ได้สิบเฮาเปรย์นั่นคือยำเฮากัดตึ๊ดตามเป็นวิสิบเฮากระจายแก้วของเรียนไตสิตัวดึงในสลายรองนั่นจึงหาสิบเฮาเปรย์ตึ๊ดคือยึงตัวเซในกระจายแก้วตึ๊ดบางเรียนต่างกลางจำเพี้ยนเรียนรอลเมเรียนหนีมวยมันยึงจับดาวบางเรียนสักจังจะน้อยติใบแบบตัวมันติดคืออภิวัตอำนาจการบางเรียนหนึ่งเรียนจังปอนในมวยยังจะน้อยติใบก็ได้คือสำหรับอยู่ท่าเบอร์ซันที่ยึงอดมีการอภิวัตตีอภิวัตนั่นคือขนมสัตว์บอดนี่คือเถอะมีการอภิวัตนั่นสำหรับถึงการเรียนในบางเรียนโดยเฉพาะการเรียนบ่อยยังเถอะเรียนตาระเบียบอย่างมั่นบางเรียนดังอย่างเบียบอย่างมั่นเพราะไงนี่ยังมีในกรรมที PLP ได้จีธนาบัตทอมนั่นคือวิลออแมนเทนแบบการบางเรียนพ้องหนึ่งเรียนพองจังเบียคือจิการอภิวัตมวยในขนมสัตว์บอดที่มาเพย์มวยนี่จังเงยยังอาจับดาวเอาเสือยืนกับโดยจะยืนครูต้องไอ้มือโดยจะไอ้ตามด้านเสือไอ้เปิดกะเปิดเตะไอ้ปลองเมียนเมรินจิเจ้าในขนมการที PLP นั่งอันนี้เป็นจีจุดน้อยมุ้ยในการอภิวัตดำเนินการบางเรียนหนึ่งเรียนหรือเปล่ายืนถึงออกนี่โดยจะครูบางเรียนให้หนึ่งเสือสาวหนึ่งเสือโดยจะมัดทานแต่อ๋อมันตำนานแต่เลยเสือหรือครูก็คือว่าจะทานตู้เตอร์ปุ่มได้น้ำชีบ้าเสือก็ก่อนอาจะอาดำเนินการจะบนการทีทั้งบ้านได้จังจะติบุ้งคือเรียบจำแต่หนึ่งตัวการปลอจังมาในท่าแพะปอนจะมวยหนึ่งแหลกหนาไม่ได้ใช้ตัวบ้านปลานั่นคือการเรียบจำแต่หนึ่งการปลอคือสำคัญบ่มพอดคือสำคัญเหมือนกันนั่นเป็นอะไรยังไปจับเมรีนามวยหรือก่อนยังมุนเมรีนมุนหนึ่งตัวการบังเรียนเมรีนามวยยังอาจแต่เสือยังตาเสือยังอาจโยนดังกับดันนั้นจะมวยหนึ่งเมรีนนั้นหรือก่อนลมหัดนั้นพอต่อไปยังบังเรียนหรือก่อนบังเรียนกอดจับยังมีเนื้อการปลองเทียบร้องnó bay tung nó sầm mặt phim trong này đăng nó bóc quát nó bây giờ ba bằng điện quát hai ta ở bộ quát ai nhưng từ tu ba nơi trong này đăng cầm rạch nà
បាទពាក់ព័ន្ធនឹងខ្ញុំសូមសង្ខេបឡើងវិញគឺពាក់ព័ន្ធជាមួយនឹងលក្ខណៈវិនិច្ឆ័យដែលត្រូវបានប្រើប្រាស់ហ្នឹងគឺមាន4ចំណុចហ្នឹងទី1ជ្រើសរើសសម្ភារៈឧបទេសហើយទី2គឺការធ្វើសេចក្តីបង្រៀនខ្លឹមសារមុននឹងការបង្រៀនរបស់យើងហ្នឹងហើយចំណុចទី3គឺអភិវឌ្ឍដំណើរការបង្រៀនគឺសំដៅទៅលើកម្មវិធីថ្មីក្នុងសតវត្សទី21ហ្នឹងពាក់ព័ន្ធជាមួយនឹង digital ជាដើមគឺការអភិវឌ្ឍដំណើរការនៃការបង្រៀនហើយនឹងរៀនរបស់សិស្សានុសិស្សហើយចំណុចទី3ចំណុចទី4ចុងក្រោយនេះគឺការពាក់ព័ន្ធជាមួយនឹងការរៀបចំការតេស្តនិងការប្រឡងសម្រាប់ការតេស្តការប្រឡងគឺសំដៅទៅលើសិស្សានុសិស្សដែលយើងបានបរៀនពួកគាត់ហ្នឹងយើងត្រូវការមានការតេស្តនិងការប្រឡងនៅពេលដែលចង់ដឹងសមត្ថភាពគាត់យើងនឹងដឹងសមត្ថភាពគាត់ហើយយើងអាចកែប្រែវិធីសាស្ត្រផ្សេងៗទៀតសម្រាប់បរៀនពួកគាត់ជាដើមអញ្ចឹងពាក់ព័ន្ធជាមួយនឹងចំណុចហ្នឹងខ្ញុំសូមបញ្ចប់តាមហ្នឹងហើយនឹងចូលពាក់ព័ន្ធនឹងចំណុចមួយថ្មីទៀតគឺសូមទៅដល់វត្ថុបំណងនៃការអប់រំបាទហើយវត្ថុបំណងនៃការអប់រំហ្នឹងគឺយើងមើលទៅលើវត្ថុបំណងនៃការអប់រំហ្នឹងយើងអាចនិយាយបានថាជាប្រយោគនៃការអនុវត្តជាក់ស្ដែងដែលគួរត្រូវបង្ហាញនៅចុងមេរៀននីមួយៗអញ្ចឹងមកន័យថានៅចុងមេរៀននីមួយៗវត្ថុបំណងនៃការអប់រំហ្នឹងគឺជាស្អីឧទាហរណ៍យើងមានមេរៀនណាមួយគឺយើងអាចមើលឃើញថានៅក្នុងវត្ថុបំណងនៅចុងបញ្ចប់ឧទាហរណ៍ថាយើងរៀនមេរៀនភាសាខ្មែរមួយថ្នាក់ទី5ឧទាហរណ៍រៀនមេរៀនដល់រឿងចចហើយនឹងកម្ពើអីអញ្ចឹងទៅយើងវត្ថុបំណងនៃការអប់រំហ្នឹងគឺការចេះតស៊ូរបស់ត្រីក្រាញ់ជាដើមដែលជាសេចក្តីក្លាហានរបស់ត្រីក្រាញ់កាលណាមានសេចក្តីក្លាហានគឺនឹងទទួលបាននៅលទ្ធផលល្អប្រសើរបានន័យថាត្រីក្រាញ់គាត់អាចស៊ូទ្រាំទោះពីឧបសគ្គដើម្បីចេញអំពីកន្លែងដែលពួកមានចចកមានសត្វផ្សេងៗទៀតបាចទឹកហ្នឹងមានដំរីជាដើមមានពស់ជាដើមអកជាដើមហ្នឹងបាចចាប់ពួកគាត់ហ្នឹងត្រីក្រាញ់គាត់ហ៊ានបន្ថយជីវិតមានសេចក្តីក្លាហានទៅរកជំនួយអញ្ចឹងមកន័យថាវត្ថុបំណងនៃការអប់រំហ្នឹងគឺសំដៅទៅលើសេចក្តីក្លាហានហ្នឹងហើយអញ្ចឹងពាក់ព័ន្ធជាមួយនឹងចំណុចមេរៀនទី3នេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងអញ្ចឹងសូមអរគុណលោកគ្រូក៏ដូចជាមិត្តភ័ក្តិទាំងអស់គ្នាបាទសូមអរគុណ